ខ្ញុំបានមិនទេជួបគ្នាម្ដងទៀតហើយ Note 9 RAM 8GB 512GB ទីនៅលើតុខ្ញុំនេះចូលច្រើនមែនទែនសម្រាប់បងប្អូនកុំភ្លេចជួយ Share និងចែករំលែកបាទវីដេអូនេះ RAM 8GB 512GB លក់ជូនត្រឹមតែ430ដុល្លារទេតម្លៃចាស់450ប្រភេទម៉ូដែលនេះឆ្នាំផលិត2018ខែ8ប្រភេទអេក្រង់ Super AMOLED Resolution 1440x2960ប្រភេទអេក្រង់ Super AMOLED បំពាក់ដោយ Chipset Exynos ទម្ងន់200មករ៉ាមអេក្រង់6.4 inch RAM 8 512GB លក់ជូនត្រឹមតែ430ដុល្លារទេមានឆ្នាំងសាកកាស1សេតសម្រាប់បងប្អូនដែលត្រូវការប្រភេទត្រកូល Note 9ពណ៌ខៀវស្អាត Grade A តែម្ដងមកលក់ជូនឲ្យបងត្រឹមតែ430ដុល្លារទេប្រភេទម៉ូដែលនេះនៅលេខរៀងទី160សម្រាប់បងប្អូនដែលត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទដាក់ទីតាំងខ្ញុំបាននឹងមានតម្លៃពិសេសជូនកុំភ្លេចជួយ Share មួយជួយ Share មួយជួយ Share ឲ្យខ្ញុំមួយមកតម្លៃ430ដុល្លារប្រភេទសាកថ្មថៃស៊ី Wireless Charge កាមេរ៉ាខាងក្រោយដល់តែ2គ្រាប់ប្រភេទម៉ូដែលនេះក៏មានថ្មជាង4000មីលីអែមពែរដែរកុំភ្លេចជួយ Share និងចែករំលែកវីដេអូនេះខ្ញុំបានមិនតិចអរគុណច្រើនសូមជម្រាបលា